บาดในขณะวิดีโอมินิชุมช่องในน้องบอบอลดอกนี้แต่ตรงชิมวยนักแบบศึกษามวยแต่ยังศึกษาอังกฤษเทเลกราฟยังไอทาวีจีกับรัฐแอดวานโดยสารที่ยังปราทูลให้หนังสคริปต์มาจนวนเรื่องทบอลบอลไอโจมาการโปรโมทพันธุ์บาดเส้นจะบอลบอลตอนมีอคาลที่บอลบอลไอประกาศอคาลมวยเต้ทำต่อมาจอยเปีย explore บาดในขณะนี้คือมีตะเลกัมพิธีกระโดดจีสวิจารณ์เหมือนแต่บอลบอลไอทำการรีเสิร์ชบ้านยังใจกระไรเปียท่าแอดวานเทเลกราฟบาดนี่คือจีแวะเทเลกราฟบ่ยังบาดยังเรียนแวะดิพิเศษเหมือนแต่บาดสำหรับបងប្អូនដែលគាត់ចង់ពង្រីកទៅលើអាជីវកម្មអនឡាញឬក៏ចង់ប្រើទៅលើយុទ្ធសាស្ត្រទីផ្សារអីផ្សេងផ្សេងតាមរយៈ Telegram គឺវគ្គនេះគឺសំខាន់មែនទែនសម្រាប់ពួកគាត់ដែលយកទៅប្រើប្រាស់ទៅលើអាជីវកម្មរបស់គាត់ឲ្យមានភាពរីកចម្រើនក៏ដូចជាប្រសិទ្ធភាពជាងមុនណាបាទអញ្ចឹងតាក់ទងមកការប្រើប្រាស់ Telegram គឺបងប្អូនគាត់មានកូដដៅរៀងៗខ្លួនបាទអ្នកខ្លះគាត់ប្រើប្រាស់ Telegram សម្រាប់ subscribe ផលិតផលឬក៏សេវាកម្មបាទអ្នកខ្លះទៀតគាត់ប្រើសម្រាប់ទាញមនុស្សចូល website ឬក៏ផ្ដល់ទំនុកចិត្តបាទទីជនអីជាដើមអញ្ចឹងណាបាទអញ្ចឹងវគ្គសិក្សា Telegram របស់យើងគឺសំខាន់មែនទែនហើយយើងមានទៅលើ e-book បាទដែលបងប្អូនអាចធ្វើការអានដើម្បីសិក្សាបន្ថែមពីកលិះប្រើប្រាស់ Telegram ដើម្បីលក់ផលិតផល online អីចឹងណាបាទតម្លៃសៀវភៅនេះគឺ5ដុល្លារបាទសម្រាប់បងប្អូនដែលប្រើប្រាស់ Promote Panel តម្លៃត្រឹមតែ2ដុល្លារ5កាក់ទេបាទបងប្អូនអាចយកទៅអានដើម្បីសិក្សាបន្ថែមបានហើយវគ្គនេះគឺយើងមានទៅលើការបង្រៀនជាលក្ខណៈវីដេអូបាទហើយតម្លៃពេញរហូតដល់29ដុល្លារប៉ុន្តែបងប្អូនដែលជាសមាជិកក៏ដូចជាអ្នកផ្លាស់ប្រាស់ប្រមូលផ្នែកតម្លៃត្រឹមតែ $9.99 ទេអញ្ចឹងវគ្គនេះសិក្សាច្រើនមែនទែនបាទទៅលើកលឹះប្រើប្រាស់កម្មវិធី tool ឬក៏ script ផ្សេងៗបាទដែលជាប្រយោជន៍ក្នុងការគ្រប់គ្រង group គ្រប់គ្រង channel Telegram បងប្អូនបាទហើយតើតើមួយ script ទាំងអស់នេះតម្លៃ3 script ហ្នឹងត្រឹមតែ140ដុល្លារទេហើយបងប្អូនទិញនៅកន្លែងគេផ្សេងអាចនឹងលឹះនឹងអញ្ចឹងណាបាទអញ្ចឹងតម្លៃទៅលើ tool នីមួយៗខ្ញុំបានដាក់ជូននៅក្នុងហ្នឹងហើយបាទទៅលើscript adder បាទគឺ add member ចូលនៅក្នុង group របស់យើងបាទពី group របស់គេហើយនឹង script auto send ពាណិជ្ជកម្មទៅក្នុង group ជារៀងរាល់កន្លះម៉ោងទៅម៉ោងម្ដងបាទហើយនឹងទៅលើកម្មវិធី promote me បាទដែលជាកម្មវិធីដែលអាចជួយឲ្យយើង promote ទៅលើ link ដើម្បីឲ្យមានអ្នកចូលមើលអីច្រើនទៀតបាទអញ្ចឹងមេរៀនទាំងអស់នេះគឺយើងដាក់ចូលគ្នាទាំងអស់បាទហើយតម្លៃពេញរហូតដល់178ដុល្លារហើយយើងបញ្ចុះឲ្យបងប្អូនបាទសម្រាប់20ថ្ងៃដំបូងត្រឹមតែ 99.99 ដុល្លារទេហើយតម្លៃនឹងអាចប្រែប្រួលក្នុងពេលឆាប់ឆាប់បាទអូខេអញ្ចឹងខ្ញុំគិតថាវគ្គ Telegram មួយនេះគឺល្អមែនទែនគឺយើងបូករួមច្រើនបាទចូលគ្នាទាំងអស់ហើយបងប្អូនអាចចូលមកមើលព័ត៌មានលម្អិតបាទតាមរយៈសំណួរមួយមួយនេះបានបើសិនបងប្អូនមានចងល់អីណាបាទហើយតទៅមកការផ្ទេរទឹកប្រាក់ដើម្បីរៀនបងប្អូនអាចទៅតាមគណនី ABA ក៏បានអីក៏បានដែរហើយបងប្អូនអាចតទៅទៅលើ supporter បាទចុចកន្លែង supporter ហ្នឹងមកតទៅមក supporter ដើម្បីជួយនាំបន្ថែមតទៅវាមេរៀនទាំងមូលមួយនេះបាទអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះនឹងអាចជួយបងប្អូនឲ្យយល់ដឹងពីការសិក្សាទៅលើវគ្គ Telegram នេះទាំងមូលផងដែរបាទអរគុណច្រើន